ជំរាបសួរបងប្អូនជំរុំជាទីគោរពថ្ងៃនេះគឺជាថ្ងៃអង្គារ៤កើតខែមិញឆ្នាំវងអត្តសៈពុទ្ធសករាជ២៥៦៣ត្រូវនៅថ្ងៃទី៦១ខែមករាគ្រិស្តសករាជ២០១៧នៅពេលនេះនាងខ្ញុំយូចន្ទធានីសូមអញ្ជើញបងប្អូនជំរុំជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅ គណៈបកសង្គ្រោះជាតិឲ្យពលរដ្ឋចូលរួមបោះឆ្នោតរើសបេក្ខជនមេឃុំលោកអ្នកនាងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រភ្នំពេញប៉ោះបានលើកឡើងឲ្យដឹងថាដោយចង់បង្ហាញពីដំណើរការទៅតាមលទ្ធិប្រជាធិបតេយ្យនិងដំណាភាពពិតប្រាកដនៅក្នុងការជ្រើសរើសបេក្ខជនមេឃុំចៅសង្កាត់គណៈបកប្រឆាំងបានផ្ដល់សិទ្ធិឲ្យប្រជាពលរដ្ឋនៅក្នុងឃុំមួយចំនួនដែលមិនចូលសម្រុងគ្នានៅក្នុងការជ្រើសរើសបេក្ខជនមេឃុំចៅសង្កា
ខុំចំនួន5ដែលមានបញ្ហាសម្រាប់បេក្ខជននៅក្នុងការបោះឆ្នោតឃុំសង្កាត់នៅខែមិថុនារបស់គណៈបកសង្គ្រោះជាតិ ប៉ុន្តែបញ្ហាជំរងចម្រាស់សម្រាប់បេក្ខភាពនៅក្នុងឃុំនេះរបស់គណៈបកសង្គ្រោះជាតិត្រូវបានដោះស្រាយរួចហើយកាលពីម្សិលមិញតាមរយៈការបោះឆ្នោតដោយមានប្រជាពលរដ្ឋចំនួន253នាក់បានចូលរួមនៅក្នុងការបោះឆ្នោតជ្រើសរើសបេក្ខជន5រូបនៅក្នុងចំណោមបេក្ខជន11រូបដែលចូលឈ្មោះជាបេក្ខជនសម្រាប់ការប្រកួតប្រជែងជាមួយនឹងគណៈបកប្រជាជនកម្ពុជានៅក្នុងការបោះឆ្នោតនៅថ្ងៃទី4ខែមិថុនាខាងមុខនេះ គេហាក់ទំព័រភ្នំពេញប៉ោដដាននេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈលោកអេងឆៃអៀងដែលជាតំណាងរាស្ត្រនិងជាអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិដែលបានចូលរួមសម្រុះសម្រួលនៅក្នុងការបោះឆ្នោតនេះបានប្រាប់ប្រជាពលរដ្ឋដែលចូលរួមបោះឆ្នោតជ្រើសរើសបេក្ខជនទាំងនោះថា បេក្ខភាពនៃការបោះឆ្នោតនេះគឺត្រូវជ្រើសរើសបេក្ខជនដែលមានសមត្ថភាពនៅក្នុងការបម្រើឃុំរបស់ពួកគេហើយដើម្បីជៀសវាងការជ្រើសរើសបេក្ខជនដោយភាពអយុត្តិធម៌ លោកបន្តថាគណៈបកសង្គ្រោះជាតិផ្ដល់សិទ្ធិឲ្យប្រជាពលរដ្ឋនិងសកម្មជននៅថ្នាក់មូលដ្ឋានដូច្នេះគណៈបកសង្គ្រោះជាតិមានយន្តការ3ទី1គណៈបកអនុញ្ញាតឲ្យសកម្មជននិងប្រជាពលរដ្ឋចូលរួមនិងដាក់ពាក្យធ្វើបេក្ខជននៅក្នុងក្របខណ្ឌគណៈបកសង្គ្រោះជាតិរយៈពេល20ថ្ងៃហើយបន្ទាប់ពីពួកគេដាក់ពាក្យឲ្យគណៈបកទុកឲ្យពួកគេពិភាក្សាអំពីលេខរៀងសម្រាប់បេក្ខជនហើយប្រសិនបើពួកគេព្រមព្រៀងគ្នាមេដឹកនា
ប្រសិនបើការសម្រួលសម្រួលមិនឯកភាពគ្នាទេទុកឲ្យប្រជាពលរដ្ឋនៅមូលដ្ឋានសម្រេចជោគវាសនាពួកគេទាំងលោកប្រធានសំរងស៊ីក្តីនិងទាំងលោកប្រធានស្ដីទីគុំសុខាក្តីនិងមេដឹកនាំដតីទៀតមិនមែនជាអ្នកសម្រេចជំនួសពួកគាត់ទេទុកឲ្យប្រជាពលរដ្ឋជាអ្នកសម្រេច គណៈបក្សសង្គ្រោះជាតិមានបញ្ហានៅក្នុងការជ្រើសរើសបេក្ខជនតែនៅក្នុងឃុំសង្កាត់ចំនួន46ឃុំសង្កាត់ប៉ុណ្ណោះនៅក្នុងចំណោមឃុំសង្កាត់ចំនួន1600 46ទូទាំងប្រទេសដែលក្នុងនោះមាននៅក្នុងខេត្តចំនួន11រួមមានតាកែវ1ឃុំស្វាយរៀង2ឃុំកំពង់ចាម14ឃុំកំពង់ស្ពឺ3ឃុំកណ្ដាល5ឃុំសៀមរាប7ឃុំពោធិ៍សាត់1ឃុំត្បូងឃុំ1ឃុំព្រៃវែង6ឃុំព្រះវិហារ5ឃុំនិងកោះកុង3ឃុំ ទោះជាយ៉ាងណាក្តីខុំមួយចំនួននៅក្នុងចំណោមខុំទាំងនោះត្រូវបានដោះស្រាយដោយជោគជ័យរួចហើយហើយបែកភាពសម្រាប់ការបោះឆ្នោតនេះគឺល្អសម្រាប់គណៈបក្សសង្គ្រោះជាតិហើយគណៈបក្សសង្គ្រោះជាតិនឹងបន្តការបោះឆ្នោតបែបនេះសម្រាប់ខុំសង្កាត់ដតីទៀត នេះបើតាមលោកអេងឆៃអៀងលោកមកចម្រើនដែលជាបេក្ខជនជាប់ឆ្នោតកាលពីថ្ងៃអាទិត្យសប្តាហ៍មុនបានប្រាប់ភ្នំពេញប៉ោះថាប្រសិនបើលោកជាប់ឆ្នោតនៅក្នុងការបោះឆ្នោតជ្រើសរើសឃុំសង្កាត់ថ្ងៃទី4ខែមិថុនាលោកនឹងខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីបម្រើបកនិងប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាន ក្រុមប្រឹក្សាធម្មនុញ្ញចំណុំជំរះបណ្ដឹងសំលុបជនបរទេស76%នាក់ លោកអ្នកនាងជាទីមេត្រីបើយោងតាមព័ត៌មានពីគេហទំព័រវិទ្យុបារាំងអន្តរជាតិ AFP បានចុះផ្សាយឲ្យដឹងថាក្រុមប្រឹក្សាធម្មនុញ្ញនៅថ្ងៃទី30ខែមករាម្សិលមិញនេះបានផ្ដើមបើកសវនកម្មជាសាធារណៈលើបណ្ដឹងរបស់គណៈបក្សសង្គ្រោះជាតិបន្ទាប់ពីមិនសះជានៅក្នុងកម្រិតគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតសវនកម្មជាសាធារណៈនេះនឹងធ្វើឡើងរយៈពេល3ថ្ងៃគឺចាប់ពីថ្ងៃទី30ខែមករារហូតដល់ថ្ងៃទី1ខែកុម្ភៈ
ក្រុមប្រឹក្សាធម្មនុញ្ញបានសម្រេចរសារឈ្មោះជនបរទេសជាង 70នាក់ឯនៅក្នុងបញ្ជីដដែលមានសំណុំរឿងចំនួន11ដែលក្រុមប្រឹក្សាធម្មនុញ្ញនឹងដោះស្រាយនៅក្នុងរយៈពេល 3 ថ្ងៃជាបណ្ដឹងដែលភាគច្រើនបំផុតជំទាស់ការមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតនៃក្រុមមនុស្សប្រមាណ 6 រយនាក់ដែលបាក់សង្គ្រោះជាតិថាជាជនជាតិវៀតណាមក្រៅពីនេះមានបណ្ដឹងពីឬ 3 ប៉ុណ្ណោះជាបណ្ដឹងស្ដីពីភាពមិនប្រក្រតីនៃលំនៅឋាននិងថ្ងៃខែឆ្នាំកំណើតនៅថ្ងៃទី 31នឹងពី 261ដែលសុទ្ធតែស្នើឲ្យលុបឈ្មោះជនជាតិវៀតណាមចំនួន 66នាក់នៅខេត្តព្រះសីហនុជាលទ្ធផលក្រុមប្រឹក្សាធម្មនុញ្ញបានសម្រេចដំកល់ការសម្រេចរបស់កោះជបនៅថ្នាក់ឃុំគឺបន្តរក្សាឈ្មោះមនុស្សទាំង 76រូបនេះនៅក្នុងបញ
ឬទុច្ចរិតភាពនៃអត្តសញ្ញាណប័ណ្ណនោះនោះឡើយ គេហាត់តំព័រវិទ្យុបារាំងអន្តរជាតិ ដែលផ្ដល់អត្តសញ្ញាណប័ណ្ណដល់ជនបរទេសដោយគ្មានតម្លាភាពនិងប្រកបដោយអំពើពុករលួយ សូមបញ្ជាក់ថាសម្រាប់ថ្ងៃទី31ខែមករានិងថ្ងៃទី1ខែកុម្ភៈក្រុមប្រឹក្សាធម្មនុញ្ញនិងបើកសវនកម្មលើសំណុំរឿងចំនួន9ផ្សេងទៀតដែលមានជនបរទេសចំនួន600ដល់1នាក់នៅក្នុងរាជធានីភ្នំពេញដែលត្រូវស្នើសុំលុបឈ្មោះចេញពីបញ្ជីបោះឆ្នោតថ្មីបញ្ជីបោះឆ្នោតថ្មីដែលនឹងត្រូវយកទៅប្រើប្រាស់សម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017ដែលនឹងត្រូវធ្វើឡើងនៅដើមខែមិថុនាខាងមុខ ដិនពុទ្ធីចេញពីគណៈបកសង្គ្រោះជាតិដែលសាររងសម្ពាធលោកណានៀងជាទីមេត្រីងារមកឯព័ត៌មានពីគេហទំព័រភ្នំពេញប៉ោះបានជួបផ្សាយដែរថាលោកដិនពុទ្ធីប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាសេរានៅក្នុងក្រុងប៉ោយប៉ែតដែលទើបតែត្រូវបានដោះលែងចេញពីពន្ធនាគារនៅក្នុងសំណុំរឿងដែលមជ្ឈដ្ឋានជាច្រើនជឿថាមន្ត្រីនគរបាលម្នាក់បានធ្វើពុតជាដួលសន្លប់នៅពីមុខឡានរបស់លោកនោះបានគូបញ្ជាការពីថ្ងៃម្
ទៅទៀតក្រោយពីលោកហ៊ុនសែនបានលាលែងជាផ្លូវការពីគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី16ខែមករាគឺពីថ្ងៃក្រោយពេលដែលលោកត្រូវបានតុលាការដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្ននៅក្នុងរឿងរ៉ាវពាក់ព័ន្ធនឹងលោកឈៀនពិសិដ្ឋដែលដួលសន្លប់នៅពីមុខឡានរបស់លោក នៅក្នុងលិខិតលាលែងចោទថ្ងៃទី16ខែមករាសរសេរទៅប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបក្សសង្គ្រោះជាតិខេត្តបន្ទាយមានជ័យលោកបានប្រាប់មូលហេតុថាលោកមិនមានពេលគ្រប់គ្រាន់ដើម្បីបំពេញការងារគណៈបកទោះជាយ៉ាងណាលោកមានសារិទ្ធប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបក្សសង្គ្រោះជាតិខេត្តបន្ទាយមានជ័យបានឲ្យដឹងថាលោកមិនបានទទួលលិខិតលាលែងនោះជាផ្លូវការទេឃើញតែតាមព័ត៌មានគេហទំព័រភ្នំពេញប៉ុស្តិ៍ដដែលនេះបានបង្ហាញឲ្
luôn bày cả rần nấy, tì mũi, rừng làn thừa bắt tờ cắm. Lột tờ chuối khổ mớ kê chọt lột thà nhung nhung nơi tì xin ca coi chân nằm bì bọn đọc prắm, kê chọt thà nhung nhung trong cõi kê thừa bạp lột. Ní hơi đài thừa ai lột lì lệnh, ní chết xâm biệt khăn. Tì mũi, lột thừa cá ỏng cá, tì bí, lột rùm rất đòi đầy cá, kê chóng chập dột tờ đạ cục. Tôi chia dạng ná, lúc bạn ảnh ảnh thá, lúc mình mến chạy trên bì cả nạp bạc xăng cửa chết đảm bày tài trô rùm chùm mùi nền cả nạp bạc bì chia chân nụ lời. Lúc mình chạy thá, lúc lọc bàn chút chùm mùi nền áp hị bạc trong bài bát lúc ngào mình trốn, đại bánh bạp rụt lúc ai chơi rớ, dược chùm rơ mùi rào viên cả nạp bạc nâng ổng ca.
ពីមសិលមិញនេះលោកងៅម៉េងច្រុនបានបញ្ជាក់ថាលោកមិនបានទទួលលិខិតរបស់លោកដិនពុទ្ធិនៅក្នុងការសុំចូលជួយជាមួយនឹងគណៈបកប្រជាជននោះទេលោកក៏បានបញ្ជាក់ដែរថាអង្គការរបស់លោកដិនពុទ្ធិនិងសមាគមអង្គការទាំងអស់ត្រូវនៅឯករាជ្យតាមច្បាប់ ដំណាងរាជគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងបានឲ្យដឹងថាការចាក់ចែងពីគណៈបកគឺជាសិទ្ធិសេរីភាពរបស់បុគ្គលនិងសមាជិកបកលោកថ្លែងថាគាត់ចូលជាមួយនឹងគណៈបកសង្គ្រោះជាតិយើងអត់មានបង្ខិតបង្ខំហើយសម័យខ្លួនមានសិទ្ធិចាក់ចែងទៅវិញដោយសេរីរឿងរបស់ដិនពុទ្ធិនឹងជារឿងដែលគេដឹងឮទូទាំងប្រទេសកម្ពុជាអន្តរជាតិក៏គេដឹងឮដែរដូច្នេះទុកឲ្យមជ្ឈដ្ឋានផ្សេងពីគណៈបកជាអ្នកវិដំឡៃរឿងនឹង លោកសុំចន្ទគៀមន្ត្រីសម្របសម្រួលអង្គការសិទ្ធិមនុស្សអាតហុកខេត្តបន្ទាយមានជ័យបានឲ្យដឹងថាអភិបាលក្រុងប៉ោយប៉ែតលោកងៅមែនច្រុននិងស្នងការរងបានទៅទទួលលោកដិនពុទ្ធិដល់ពន្ធនាគារកាលពីថ្ងៃដែលគេដល់លែងនោះក្រោយពេលស្លាវថោឲ្យលោកនៅក្រៅខុំបណ្ដោះអាសន្ន លោកសុំចន្ទគៀយល់ថានៅក្នុងករណីដែលលោកដិនពុទ្ធិចោះចោលជាមួយនឹងគណៈបកប្រជាជនមែនលោកប្រហែលនឹងមិនទទួលបានការគ្រប់គ្រងដោយពេលដែលលោកនៅជាមួយនឹងប្រធានសមាគមនៅឡើយដោយឡែកលោកឈៀនពិសិដ្ឋមន្ត្រីនគរបាលអន្តោប្រវេសន៍ច្រកទ្វារប៉ោយប៉ែតដែលគេចោទថាបានធ្វើពុតជាដួលសន្លប់នៅពីមុខឡានរបស់លោកដិនពុទ្ធិនៅតែបន្តការងាររបស់លោកដដែល នៅពេលបានលើកឡើងថាការបោះឆ្នោតឃុំសង្កាត់គឺជាកម្លាំងវាស់ស្ទង់ទៅរកការប្រែប្រួលការបោះឆ្នោតនៅឆ្នាំ2018លោកនាងជាទីមេត្រីព័ត៌មានពីគេហទំព័រមណ្ឌលព័ត៌មានស្រីកម្ពុជាបានចុះផ្សាយឲ្យដឹងថាការបោះឆ្នោតឃុំសង្កាត់គឺជាកម្លាំងវាស់ស្ទង់ប្រជាធិបតេយ្យមូលដ្ឋានសម្ដៅការដោះដូរអំណាចពលរដ្ឋនៅក្នុងមូលដ្ឋានហើយដែលអាចប្រែប្រួលថែមទៀតការបោះឆ្នោតសភាឆ្នាំ2018តាមសម្លេងបោះឆ្នោតរបស់ពលរដ្ឋ
tay mua là than giang bất bà con. Ta bộ rốt mà chạp bà tế của chô ruông bài bà ná đầm bầy ai ẩm này rộng bọc luôn bà đòi miên bà sợ tập hiếm. Nâng miên ca bài bà rốt mùi cầm rớt từ lỡ bà chia thập bà tay thân ạ chiên. Nơi chiên buồn khai bần tịch bần nó, ca bó chân nót cổ đồng bực xa không xứng cách nâng chạp bà đòm hời. ขณะคณะปะนโยบายก็จับดามทั่วสกรรมเพียบระบอบขลุ่นบรรดาบรรดาได้คณะปะกันอำนาจนั่งคณะปะสังตรูจีดได้โปรดสำลังมือเชียงเก๋ก็มีสกรรมเพียบสกรรมหลังได้เตยโจจูโปรดเจียสกรรมชนระบอบขลุ่นเนื้อมูลฐาน ขณะนี้โปรดเตยปะนโยบายยกจันยกเท้าหลวงล้มดับใบความโตรปะระบอบปุกี เป็นเนี่ยนโยบายเจาะจ้วงคือเจ้าการสัญญาดังใบประดับอำนาจไอโปรดหายช่วยอภิวัตภูมิคุ้มตามดำเนินการได้จำบัดนี้นี่คือกาละเทศะมวยได้โปรดเตยปราศรบอกล้วนในขนงการดัดโดอำนาจมูลฐานในเรือประชาธิปไตยสำได้ปองเรื่องอำนาจระบอกล้วนไทม์เตี้ยในเลือประชาธิปไตยถนัดเลือหายจีเอาการในการปลายปลุกอำนาจกำปูระบอบประเทศเปลี่ยนพอง เนี่ยคลอมเมอร์กาบอชนอตหนึ่งเนี่ยตามดานกิจการสังคมหนึ่งในโยบายในยุทธะเอากะปรามชนำเมียนมาดองนี้คือโปรตุเกสมาจากประเทศเตยแต่บางแห่งชันเตี้ยดำใบอเมริกาอันวัดประชาธิปไตยมูลฐานเมียนเรื่องม้วนหนึ่งเมียนการอภิวัตประกอบในการต่อตัวเข้าใจได้ช่อเลยสังคมมวยเมียนยุทธะทว่าปัดประกัน เกหะตมปอมันเดอร์ปรามินสเตรกัมพูชีดัดดันนี้บามันจะไอดังบรรทามเตี้ยตามระยะลูกซัมกุนเทมีในยุประตับบัตในคณะกรรมธิการอาเชียกระดังยุติทว่าดัมใบกาบอชนาดอยสไรหนึ่งตรมเตร์ในกัมพูชีหายกัดทานในเฟ้งมีนประสาทแท้โปรวัตเตอร์บอชนาดอยยกอุดมกัดเตอร์บอคล้วนหายเตอร์เจวิพีตเตลือกุนโยบายระบอบปะในมวยในมวยแท้ตาช่วยปองเรื่องอำนาจโปรวัตบานกับรัฐนา เลือกซ้ำคนที่มีตัวตัวแท้กลายเป็นการโจรมระบอบโปรตุเกสหายโนกันนะปะในโยบายก็เตรียมประกวดคะแนนได้ช่อเหลือกลุ่มการในโยบายระบอบขลุ่นได้เตรียมเตรียมผ่องได้จงวิญญาณนี้ได้เลือกกำศกเนี่ยคลอมเมอร์การอภิวัตสังคมในโยบายเมื่อเคยผ่องได้แท้ดังใบอายโปรตุเกสปราบปรามอำนาจมีประสิทธิภาพคือโปรตุเกสจะตามด้านในโยบายบรรทบมกโปรตุเกสเมื่อประสิทธิภาพในการบอชนาทในกัมพูชี บนแท้มเหลือนี้เอาไว้ได้ลดกำศกทาเจียจำนวนโจรวมสำคัญระบบปรวดนู้กือล้งจังไอปรวดขมายบอชนาทได้ปีนเตยเลือกประปอนในการดักนอมปะเจียเจียงปีนเตยเลือกบกกลมาเนี่ยมาเนี่ยเจียเนี่ยวิพีหนึ่งเนี่ยคลอมเมอร์ปัญหาสังคมพองนู้เหลือกำศกแท้การบอชนาทคมสังการคือเจียกำลังวัดต้องประเจียทปไตมูลแทน ได้อาจเอาดอกโดอำนาจในมูลฐานก็โดเจียทเวอไอปลาโปรไทม์เตี้ยในขนมกาบอชนอตสับเพียชนำปีปอนดับประบายลูกบรรทัดแท้เอาการในเฮาเจียสระบอโปรดดับใบบางคันชันเตะระบอคล้วนโดยเหมือนเตยกาดอกโดได้หึงซา
លោកកឹមសុខបានបន្តថានៅក្នុងសង្គមជាតិណាក៏ដោយសកលលោកនេះគឺវាអញ្ចឹងវាត្រូវតែមានការផ្លាស់ប្ដូរបែបនឹងហើយការផ្លាស់ប្ដូរផ្ដើមចេញពីការបាត់បង់ការគ្រប់គ្រងមូលដ្ឋានរបស់អ្នកកាន់អំណាចឬគណៈបកដែលធ្លាប់កាន់អំណាចយូរឆ្នាំនឹងវាជាឥទ្ធិពលនៃការផ្លាស់ប្ដូរជាទ្រង់ទ្រាយធំដល់ថ្នាក់ជាតិលោកមិនអាចគិតថាយូរឬក៏ឆាប់នោះទេប៉ុន្តែការណាការផ្លាស់ប្ដូរនៅមូលដ្ឋានកាន់តែឆាប់ការផ្លាស់ប
ដែលរំលឹកសាររបស់លោកដែលលោកថាបើការបោះឆ្នោតខំមានការប្រែប្រួលខ្លាំងគឺជាការផ្ដាំឲ្យមានការដោះដូរអំណាចថ្នាក់លើជាពុំខាន លោកតតុយថាពលរដ្ឋត្រូវប្រើឱកាសនេះដើម្បីអំណាចឋានៈមូលដ្ឋានរបស់ខ្លួនហើយឈានដល់ដោយយ៉ាងពិតមួយទៀតនៅក្នុងការបោះឆ្នោតសភាឆ្នាំ2018ដែលថាបក្សសង្គ្រោះជាតិរបស់លោកនឹងដឹកនាំប្រទេសតែយ៉ាងនេះក្តីបក្សកណ្ដាលអំណាចថាគេនឹងដឹកនាំប្រទេសបន្តទៀត តែអ្នកវិភាគថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅថ្ងៃទី4ខែមិថុនាគឺជាការស្ទាបស្ទង់មតិពលរដ្ឋសម្រាប់ការបោះឆ្នោតសភាឆ្នាំ2018បើបកកាន់អំណាចរបូតអាសនៈមេឃុំឬចៅសង្កាត់ទៅបកប្រឆាំងអាចមកពីកត្តាអយុត្តិធម៌សង្គមមួយផ្នែកដែរតាមការវិភាគរបស់អ្នកវិភាគបើបកប្រឆាំងដណ្ដើមអាសនៈបានច្រើនជាងការបោះឆ្នោតឃុំសង្កាត់កាលពីឆ្នាំ2007ថែមមួយចំនួនទៀត អាចបានមកដោយសារតែធ្លាក់ការគ្រប់គ្រងពីពលរដ្ឋទៅលើគណៈបកកាន់អំណាចបើបកនេះរបូតអាសនៈច្រើននៅក្នុងការបោះឆ្នោតមូលដ្ឋានឬឋានៈក្រោមជាតិគឺជាការបាត់បង់ថែមទៀតនៃអាសនៈរដ្ឋសភានៅក្នុងការបោះឆ្នោតឆ្នាំ2018ដែលបកបានរបូតពីកៅសិបអាសនៈមក63អាសនៈនៅក្នុងការបោះឆ្នោតឆ្នាំ2013 ជាកត្តាសច្ចានុម័តបើបកកាន់អំណាចបាត់បង់ការគ្រប់គ្រងពីពលរដ្ឋបកប្រឆាំងកាន់តែទទួលបានការទុកចិត្តពីពលរដ្ឋអ្នកវិភាគថាការបោះឆ្នោតឆ្នាំ2017និងឆ្នាំ2018គឺជាគន្លឹះស្លាប់រស់របស់គណៈបកប្រជាជនកម្ពុជាថាតើអាចបន្តកាន់អំណាចបានឬមិនបាន អ្នកបង្កហៅការកោះហៅពួកគាត់ចូលតុលាការបន្តបន្ទាប់ជាការគំរាមកំហែង លោកអ្នកនាងជាទីមេត្រីក្រឡេកមកឯកព័ត៌មានបង្ហាញពីការចាត់ការនីតិវិធីលើសកម្មជនស្ត្រីបង្កក់ដែលត្រូវបានស្ត្រីបង្កក់ចោទតុលាការថាកំពុងធ្វើការបង្អាក់ការធ្វើសកម្មភាពថ្ងៃច័ន្ទពណ៌ខ្មៅត្រូវបានគេហាក់ទំព័រវិទ្យុអាស៊ីស្រីបានចុះផ្សាយដឹងថាចាប់តាំងពីមានយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅដែលទាមទារឲ្យដោះលែងមន្ត្រីសិទ្ធិមនុស្សនិងមន្ត្រីគរចបក្រមស្ត្រីបង្កក់ជាច្រើនអ្នកដែលនាំគ្នាធ្វ
ពីជាងពីឬបួនឆ្នាំមុនឡើងវិញគឺជាការគម្រាមកំហែងលើពួកគាត់គេហាក់ទំព័រវិទ្យុ លោកស្រីងែកខុនអះអាងថាខ្លួនមិនត្រឹមតែជាអ្នករងគ្រោះពីអំពើហិង្សាបង្កដោយលោកស្រីតលស្រីពៅប៉ុណ្ណោះទេតែថែមទាំងរងបណ្ដឹងបកវិញថាបង្កហិង្សាដោយចេតនាលើលោកស្រីតលស្រីពៅបន្ថែមទៀតស្រ្តីវ័យចំណាស់រូបនេះថាវាជារឿងអយុត្តិធម៌សម្រាប់រូបលោកស្រី លោកស្រីគង់ចន្ទាដែលជាសាកសីម្នាក់នៅក្នុងសំណុំរឿងលោកស្រីងែកខុនឲ្យដឹងថាពាក្យបណ្ដឹងរបស់លោកស្រីងែកខុនដែលដាក់បណ្ដឹងកាលពីឆ្នាំ2014នោះតុលាការក្រុងភ្នំពេញមិនមានចំណាត់ការទេបែរជាធ្វើការលើបណ្ដឹងបកលោកស្រីងែកខុនពីលោកស្រីតស្រីពៅទៅវិញ លោកស្រីយល់ថាការប្តឹងផ្តល់រវាងអ្នកបង្កក់នេះមិនមែនកើតចេញពីអ្នកបង្កក់នោះទេគឺមានអាជ្ញាធរនៅពីក្រោយដើម្បីធ្វើឲ្យសហគមន៍បែកបាក់សាមគ្គីគ្នារឿងតវ៉ាទាមទារដីធ្លីពីក្រុមហ៊ុនស៊ូកាគូចំណែកអ្នកស្រីទេវនីដែលកំពុងជាប់ឃុំនៅគុកព្រៃសរត្រូវបានគេនាំមកតុលាការក្រុងភ្នំពេញនៅព្រឹកថ្ងៃទី21ខែមករាដើម្បីឆ្លើយបំភ្លឺនៅមុខចៅក្រមស៊ើបសួរលោកអ៊ីថាវរៈនៅក្នុងនាមជាសាក្សីឲ្យលោកស្រីងែ
ទីមួយរឿងឡានធ្វើបាតុកម្មលោកទៅជួយខ្លមើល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 រឿងឡានធ្វើប
អ្នកបង្កយល់ថាតុលាការមិនគួរលើកយករឿងរ៉ាវកន្លងផុតជាច្រើនឆ្នាំដើម្បីដាក់សម្ពាធពួកគេមិនអោយធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនោះទេពួកគេនៅតែបន្តយុទ្ធនាការនោះដដដែលលុះត្រាតែមានការដោះលែងអ្នកស្រីទេបនីមន្ត្រីសិទ្ធិមនុស្សនៅមន្ត្រីគយច្បងលោកស្រីង៉ែតខុនដែលត្រូវជាចុងចម្លើយនៅក្នុងសំណុំរឿង បានចូលបំភ្លឺនៅតុលាការក្រុងភ្នំពេញកាលពីព្រឹកថ្ងៃទី23ខែមករាកន្លងទៅនេះរដ្ឋាភិបាលក្រុងប៉េកាំងប្រើបច្ចេកវិទ្យឈានមុខគេនៅក្នុងតំបន់ជម្លោះសមុទ្រចិនខាងត្បូងលោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានអន្តរជាតិពីគេហាក់ទំព័រសម្លេងនៃសហរដ្ឋអាមេរិក VOA បានចុះផ្សាយឲ្យដឹងថាការប្រើប្រាស់បច្ចេកវិទ្យទំនើបឈានមុខគេជាគុណប្រយោជន៍មួយដែលអ្នកវិភាគនិយាយថាអាចនឹងរុញច្រានបណ្ដាប្រទេសដែលមានប្រព័ន្
ពេលដែលទូកសង្គ្រោះមួយរបស់ខ្លួនរើសបានយន្តហោះស្រាវជ្រាវវិទ្យាសាស្ត្រដ្រូនរបស់អាមេរិកនៅក្រោមសមុទ្រចម្ងាយ90គីឡូម៉ែត្រពីប្រទេសហ្វីលីពីនជាទីដែលមានកងទ័ពជើងទឹកខ្សោយជាងគេដោយនិយាយថាខ្លួនមិនបានដឹងពីឧបទ្វីបហេតុនេះទេរដ្ឋាភិបាលសហរដ្ឋអាមេរិកបានធ្វើការតវ៉ារឿងនេះហើយប្រទេសចិនដែលបានចោទប្រកាន់រដ្ឋធានីវ៉ាស៊ីនតោនថាបានព្យាយាមពង្រីកដែនដីបានបញ្ជូនយន្តហោះដ្រូននេះទៅឲ្យ
តាមរយៈអ្នកវិភាគនិយាយថាប្រទេសចិនអាចរកឃើញសកម្មភាពរបស់ប្រទេសផ្សេងផ្សេងយ៉ាងជំនាញជាមួយនឹងបច្ចេកវិទ្យទំនើបដូចជាប្រព័ន្ធរ៉ាដាយន្តហោះដ្រូននិងយ៉ាងហោចណាស់ប្រព័ន្ធផ្កាយរណបដែលគ្របដណ្ដប់ផ្នែកជាច្រើននៃប្រជុំកោះស្ប្រៃលីនិងផារ៉ាសែល ប្រទេសផ្សេងទៀតខ្វះទាំងថវិកាទាំងបច្ចេកទេសនៅក្នុងការប្រកួតជាមួយនឹងបច្ចេកវិទ្យាដែនសមុទ្ររបស់ប្រទេសចិនដែលបច្ចេកវិទ្យានេះត្រូវបានលាតត្រដាងចាប់តាំងពីឆ្នាំ2010តែមិនបានបង្ហាញពីចំនួនថវិកានោះទេ លោកស្រីយុនសាន់សហការីជាន់ខ្ពស់នៅអឺសអេស៊ីប្រក្រតីរបស់មជ្ឈមណ្ឌលស្ទីមសុននៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនថ្លែងថាចិនអាចប្រើបច្ចេកវិទ្យារបស់ពួកគេឬប្រើប្រាស់ការការពារដើម្បីទាមទារថាខ្លួនបានពង្រឹងការត្រួតពិនិត្យឬរដ្ឋបាលឬក៏ការស្រាវជ្រាវផ្នែកវិទ្យាសាស្ត្ររបស់ខ្លួននៅក្នុងសមុទ្រចិនខាងត្បូងនេះអាចជាបញ្ហាមួយនៅពេលអនាគត លោកស្រីសាន់និយាយថាការប្រើប្រាស់បច្ចេកវិទ្យាខ្ពស់ទំនងជាជួយគ្រប់គ្រងដោយការប្រជែងទាមទារតាមផ្លូវច្បាប់ណាមួយរបស់ក្រុងប៉េកាំងនៅក្នុងពេលអនាគត តុលាការអាជ្ញាកណ្ដាលអន្តរជាតិបានកាត់សេចក្តីប្រឆាំងនឹងការទាមទាររបស់ចិនលើដែនសមុទ្រប្រហែល95%ដោយពឹងផ្អែកទៅលើកំណត់ត្រាប្រវត្តិសាស្ត្រ ចិនបានបដិសេធមិនព្រមទទួលសារក្រមនេះទេសមុទ្រនៅក្នុងតំបន់ត្រូពិចដែលគ្របដណ្ដប់ដែនទឹកជាង9លានគីឡូម៉ែត្រការ៉េលាតសន្ធឹងទៅភាគនិរតីពីកោះតៃវ៉ាន់កាត់ប្រទេសចិនទៅដល់ប្រទេសសិង្ហបុរីសមុទ្រនេះសម្បូរដោយមច្ឆជាតិផ្លូវទឹកសម្រាប់ដឹកជញ្ជូនហើយនិងប្រេងឥន្ធនៈហ្វូស៊ីល ប្រទេសប្រ៊ុយណេម៉ាឡេស៊ីវៀតណាមតៃវ៉ាន់និងប្រទេសហ្វីលីពីនក៏បានធ្វើការទាមទារដែរសហរដ្ឋអាមេរិកមិនមែនជាអ្នកទាមទារនោះទេប៉ុន្តែបានទទូចសុំសេរីភាពនៅក្នុងការធ្វើនាវាចរបច្ចេកវិទ្យាយោធាអាមេរិកយ៉ាងហោចណាស់ក៏អាចប្រកួតជាមួយនឹងចិនដែរ ប៉ុន្តែរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនមិនបានពង្រីឧបករណ៍ណាមួយនៅសមុទ្រចិនខាងត្បូងនោះឡើយបច្ចេកវិទ្យាប្រទេសចិនអាចកំណត់បានថាតើកោះតូចៗមួយណាសមស្របសម្រាប់វិស័យទេសចរណ៍ពាណិជ្ជកម្មឬក៏ការទាមទារដីកោះនេះបើតាមការឲ្យដឹងរបស់លោកស្រីសាន់បច្ចេកវិទ្យាទាំងនោះភាគច្រើនគឺដំឡើងនៅតាមផ្ទះ ឧបករណ៍ទំនើបៗរបស់ចិនត្រូវបានគេរំពឹងថាថ្ងៃណាមួយអាចនឹងបង្កើតជាឧបសគ្គជុំវិញសម្ភារៈយោធាដែលមានស្រាប់នៅដែនសមុទ្រសារព័ត៌មានផ្លូវការឆៃណាដេលីបានរាយការណ៍ថាមួយខែបន្ទាប់ពីការចេញសារក្រមរបស់តុលាការពិភពលោកប្រឆាំងនឹងការទាមទាររបស់ចិនទីក្រុងប៉េកាំងបានដាក់ពង្រាយប្រព័ន្ធផ្កាយរណបរបស់ខ្លួនចំនួន3ដើម្បីចាប់យករូបភាពដែលមានគុណភាពខ្ពស់របស់ប្រជុំកោះតូចៗនាវាផ្សេងៗឥណ្ឌូនេស៊ីនិងអាកាសធាត
ដើម្បីមកធ្វើទស្សនកិច្ចការដំឡើងបច្ចេកវិទ្យាទំនើបមួយនាពេលអនាគតនៅដែនសមុទ្រហើយនេះក៏ដើម្បីអួតពីការទាមទារអធិបតេយ្យភាពរបស់ខ្លួនផងដែរ ប្រទេសទាមទារអាទិត្យជាពិសេសវៀតណាមហ្វីលីពីនបន្តវ៉ាប្រឆាំងនឹងការដាក់យោធារបស់ចិននៅដែនសមុទ្រជាពិសេសនៅពេលដែលនាវារបស់ចិនចូលនៅក្នុងដែនសេដ្ឋកិច្ចពិសេសនៅក្នុងមហាសមុទ្រដែលបានកំណត់ដោយប្រទេសទាំងនោះ
Look, Ibrahim Sofian, Pratian Kamviti, about Majatan, Dalt for Cast, Tong Matech Moor, Magdeca Center, Min Mulatan, a county Kronkula Lumpur, Neprate Malaysia, Manijetan, No Malaysia, that team tip, like Neprachum Cost Spread Lee, Nung Dial Band, that job to Natana Compul, Jinia Rok Usman, Nung Praying as a Motno, Porot Neprate Ne, Jinia Baron Picari, Jimran Nepachai Vichir, about Chen. Lonening to team it right. Paramis a cabra bakram kangin in Kyum the penny, but Magdati, and chop high. Ning Kyum you chantini, sometimes I'm not con janty church, Bolonining, that band tam dan to snack and with tini, tongue pit down hot dotty, and chop. Some are con, some could be.